បាទគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនប្រកបលោកពូលោកមីងជាទីគោរពរាប់អានពុកម៉ែបងប្អូនដែលស្រឡាញ់បាទប្រភេទឡាន Toyota Camry បាឡែនពុកម៉ែបងប្អូនណាបាទជឿតែនឹងចូលស្តុបថ្មីថ្មីក្រៅក្រៅទៀតហើយពុកម៉ែបងប្អូនបាទជាមួយនឹង Toyota Camry បាឡែនស៊េរីឆ្នាំផលិតឆ្នាំ2002បាទប្រភេទឡានបាទស្អាតពុកម៉ែបងប្អូនណាឡាននេះគឺកៅអីចុច5 ABS ដបូលបើកពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តអ្នកតាមដានតាមបណ្ដាញសង្គម YouTube ឬក៏ប្រព័ន្ធផ្សព្វផ្សាយផ្សេងៗតាមរយៈការថតបង្ហាញនេះបាទសិនជាពុកម៉ែបងប្អូនអ៊ំពូមីងបងបងបាទស្រឡាញ់និងពេញចិត្តបាទជាមួយនឹង Toyota Camry បាឡែនស៊េរីឆ្នាំ2002បាទឡាននេះគឺដាក់លក់ក្នុងតម្លៃធូរថ្លៃទេបងប្អូនណាបាទដាក់លក់ក្នុងតម្លៃត្រឹមតែ $15,000ដុល្លារទេអាចចរចាបានទៀតពុកម៉ែបងប្អូនណាបាទសិនជាពុកម៉ែបងប្អូនអ៊ំពូមីងបងបងស្រឡាញ់និងពេញចិត្តបាទជាមួយនឹង Toyota Camry បាឡែនស៊េរីឆ្នាំ2002បាទប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងប្រព័ន្ធប្រាំង ABS កៅអីចុចដបូលបើកពុកម៉ែបងប្អូនណាបាទឡានប្រភេទឡានស្អាតណាបាទទឹកថ្នាំបាទនៅសេនចង់មកជុំពុកម៉ែបងប្អូនបាទឡាននេះទើបតែនឹងកាត់ពីម្ចាស់បាទអ្នកប្រើផ្ទាល់នៅក្នុងរាជធានីភ្នំពេញយើងនឹងទេបាទអញ្ចឹងឡានគឺគាត់ប្រើថែស្អាតពុកម៉ែបងប្អូនណាបាទធានាជូនជាមួយនឹងឡានមានឯកសារគ្រប់ពុកម៉ែបងប្អូនណាបាទទឹកថ្នាំសាច់ដែកស្អាតបាទឡានអត់មានពុកអត់មានច្រេះទេពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តអ្នកស្រឡាញ់និងពេញចិត្តចាប់បាទមកជាមួយនឹង Toyota Camry បាទស៊េរីឆ្នាំផលិតឆ្នាំ2002បាទជាមួយនឹងការលេងហើយបាទតុបតែងហើយស្អាតតែម្ដងបងប្អូនបងណាបាទប្រភេទផ្លាកលេខគឺយើងលេងផ្លាកលេខវែងហើយបាទអញ្ចឹងពុកម៉ែបងប្អូនបាទអត់មានពិបាកក្នុងការរៀបចំឬក៏ចំណាយពេលក្នុងការរៀបចំអីទេបាទទាំងទឹកថ្នាំទាំងសាច់ដែកស្អាតបាទឡានមានឯកសារគ្រប់បាទទឹកថ្នាំស៊ីនមកជុំបងប្អូនណាបាទហើយជាមួយនឹងដបូលបើកគឺនៅដំណើរការល្អទេបងប្អូនអត់ទាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តអ្នកតាមដានតាមបណ្ដាញសង្គម YouTube ឬក៏ស្រឡាញ់និងពេញចិត្តបាទចាប់អារម្មណ៍បាទជាមួយនឹង Toyota Camry មួយគ្រឿងនេះពុកម៉ែបងប្អូនអាចអញ្ជើញខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទបាទនៅខាងក្រោមនៃចំណងជើងឬក៏ពុកម៉ែបងប្អូនបាទចំណាយពេលអញ្ជើញមកដល់ទីតាំងផ្ទាល់ដើម្បីធ្វើការសាកល្បងនិងតេស្តបាទជាមួយនឹងឡានផ្ទាល់តែម្ដងបាទហើយធ្វើការដាក់លក់ក្នុងតម្លៃធូរថ្លៃមែនទែនពុកម៉ែបងប្អូនណាបាទត្រឹមតែ10,000បាទ500ដុល្លារទេអាចចរចាបានពុកម៉ែបងប្អូនបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនអ៊ំពូមីងឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្នុងទៀតហើយបាទជាមួយនឹង Toyota Camry ស៊េរីឆ្នាំផលិតឆ្នាំ2002បាទប្រភេទឡានពណ៌ទឹកមាសបាទម៉ាស៊ីនស្ងាត់បាទស្ទុះខ្លាំងបាទម៉ាស៊ីននៅអែមតែម្ដងម៉ាស់សាច់ដែកគឺនៅខ្ចីបាទប្រព័ន្ធភ្លើងគ្រឿងជាប់ដំណើរការល្អបាទជាមួយនឹងប្រព័ន្ធប្រាំង ABS ហ្នឹងក៏នៅដំណើរការល្អដូចគ្នាបងប្អូនណាបាទនេះជាមួយនឹងប្រព័ន្ធប្រាំង ABS បាទគឺនៅដំណើរការមកអែមតែម្ដងបាទជាមួយនឹងឡានដែលធ្វើការដាក់លក់ក្នុងតម្លៃធូរថ្លៃសមរម្យមែនតើពុកម៉ែបងប្អូនបាទត្រឹមតែ1,500ដុល្លារទេបាទអាចចរចាបានពុកម៉ែបងប្អូនបាទតម្លៃធូរណាស់ពុកម៉ែបងប្អូនបាទហើយធានាជូនជាមួយនឹងឡានមានឯកសារគ្រប់ពុកម៉ែបងប្អូនណាបាទធានាជូនបាទឡានមានឯកសារគ្រប់ត្រឹមត្រូវពុកម៉ែបងប្អូនបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនផងដែរបាទបាទពុកម៉ែបងប្អូននេះយើងមើលដបូលបើកបាទដបូលបើកនៅដំណើរការបានធម្មតាបាទដបូលបើកនៅអែមបាទសាច់ដែកទឹកថ្នាំនៅស៊ីនច្រើនពុកម៉ែបងប្អូនណាយើងមើលទៅបាទទឹកថ្នាំនៅស៊ីនច្រើនណាបាទឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្នុងវិញបាទ
ផ្នែកខាងក្នុងពុកម៉ែបងប្អូនណាតែយើងមើលជាមួយនឹងសាច់ជាន់ជាងបាទប្រភេទជាងឯនៅស៊ីនបាទការលេងហ្វមីកាហើយបាទកុងតាក់ចុចកញ្ចក់ឯហ្នឹងគឺនៅស្អាតដំណើរការល្អពុកម៉ែបងប្អូនណាបាទនៅស្អាតដំណើរការល្អហើយយើងមើលជាមួយនឹងប្រភេទស្បែកស៊ីនមកពីរោងចក្រមកតែម្ដងណាបាទអត់ទាន់មានខូចខាតចំណុចណាទេណាបាទហើយខ្ញុំមកបង្ហាញខាងក្នុងទៀតបាទជាមួយនឹងកៅអីសំពុកបាទក៏នៅស្អាតដែរបាទសំពុកគឺប្រភេទសំពុកស៊ីនមកជាមួយឡានបាទហើយជាមួយនឹងកៅអីចុចហ្នឹងគឺនៅដំណើរការពុកម៉ែបងប្អូនណាបាទកៅអីចុចបាទគឺនៅដំណើរការល្អទេបាទហើយជាមួយនឹងតែមអីគឺនៅមកជុំណាបាទតែមអត់ទាន់មានបាត់បង់គួយខាទេនៅតែមស៊ីន original តែម្ដងណាបាទហើយយើងមើលទៅខាងក្នុងវិញបាទជាមួយនឹងសាច់តាប់ឡូបាទគ្រឿងជ័រសាច់តាប់ឡូស្អាតបាទការលេងតុបតែងហើយជាមួយនឹងស្រោមចង្កូតបាទខ្មៅក្រហមហើយជាមួយនឹងការតុបតែងជាមួយនឹងហ្វមីកាបានយ៉ាងស្រស់ស្អាតផងដែរបាទបងប្អូនបាទគ្រឿងក្នុងសាច់តាប់ឡូបាទគឺនៅមកខ្ចីណាបាទគ្រឿងក្នុងបងប្អូនឃើញហើយបាទគ្រឿងក្នុងនៅមកខ្ចីតែម្ដងបាទទាំងកៅអីទាំងសាច់ជាងបាទថ្មីស្អាតបាទជាមួយនឹងកៅអីស្រោមពុកបាទក៏នៅមកអែមផងដែរបងប្អូនណាបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជូនបងប្អូនបងប្អូនឲ្យបានឃើញកាន់តែច្បាស់តែម្ដងបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្រោយហើយបងប្អូនណាបាទជាមួយនឹងសាច់ជាងបាទថ្មីស្អាតបាទទាំងសាច់ដែកអត់មានពុកអត់មានច្រេះបាទសាច់ជាងក៏នៅថ្មីស្អាតដែរបងប្អូនណាបាទក្លុកក្លៀតគឺនៅមកអែមបាទយើងមើលទៅខាងក្នុងក៏ដូចគ្នាបាទជាមួយនឹងកៅអីជាមួយនឹងស្រោមពូកបាទរៀបចំហើយស្អាតបងប្អូនបាទប្រភេទស្រោមពូកស្អាតណានេះកៅអីស្រោមពូកវិញគឺនៅមកស្អាតតែអត់ទាន់មានខូចខាតស្លេកស្លក់ទូកលាយចំណុចណាទេណាបាទឡានខ្ចីហើយជាមួយនឹងប្រភេទអេក្រង់ស៊ីននេះគឺមកជាមួយនឹងឡានស៊ីនតែម្ដងណាបាទអត់មកស៊ីនជាមួយនឹងឡានតែម្ដងបាទឥឡូវខ្ញុំមកបង្ហាញខាងក្នុងទៀតបាទសាច់ជាន់ជាងបងប្អូនណាបាទសាច់ជាន់ជាងនៅខ្ចីញញតែម្ដងណាបាទទាំងសាច់តាប់ឡូបាទទាំងគ្រឿងជ័រប្រព័ន្ធភ្លើងការលេងតុបតែងបាទជាមួយនឹងមញេឆាច់ស្គ្រីមហើយជាមួយនឹងប្រើម៉ាស៊ីនជាក់គ្រឿងជ័រហ្នឹងគឺនៅស្អាតអត់មានបាក់បែកខូចខាតទេបាទសាច់តាប់ឡូហ្នឹងអត់មានស្លេកស្លក់ខូចខាតដូចចំណុចណាទេបាទទាំងកុងតាក់ចុចកញ្ចក់បាទទាំង4ហើយជាមួយនឹងប្រភេទបាទមុខម៉ាស៊ីនជាក់បាទដៃចង្កឹះលេខហ្នឹងក៏នៅដំណើរការមកស្អាតផងដែរណាបាទប្រភេទលេខអូតូហើយជាមួយនឹងប្អប់ដាក់អវ៉ាន់ខ្នើយកោយដៃហ្នឹងគឺនៅអែមតែម្ដងបាទតែនៅអែមតែម្ដងហើយយើងមើលដបូលបាទដបូលគឺនៅស្អាតដែរបាទដបូលបើកគឺនៅដំណើរការមកអែមបាទដបូលគឺនៅស្អាតបាទហើយយើងមើលខាងក្រោយវិញក៏ដូចគ្នាណាបាទជាមួយសាច់ជាន់ជាងក៏អីស្រោមពូកបាទក៏នៅមកខ្ចីញញតែម្ដងបងប្អូនណាបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹង Toyota Camry បាឡែនពុកម៉ែបងប្អូនណាគឺនេះឥឡូវគឺខ្ញុំធ្វើការបកបង្ហាញថតឲ្យពុកម៉ែបងប្អូនឃើញច្បាស់បាទគ្រប់ក្លុកក្លៀតតែម្ដងណាបាទយើងមើលទៅផុនភាកសាច់ដែកឡានស្អាតឡានគីកៅក្លៀកស៊ីននេះនៅទាំងអស់តែម្ដងណាបាទឡាននិយាយទៅទៀតតែនឹងកាត់ពីម្ចាស់អ្នកប្រើផ្ទាល់ដល់អញ្ចឹងខ្ញុំអត់ទាន់បានលាងបានសម្អាតអីទេណាបាទនៅសំណុំស៊ីនទាំងអស់បាទបាទតែគូនៅខ្ចីដែរបាទកង់សគួសោដូចបាទនៅមកកាផ្លេតែម្ដងណាអត់ទាន់មានខូចខាតចំណុចណាទេបាទទាំងក្លុកក្លៀតទាំងសាច់ដែកបាទហើយជាមួយនឹងកង់សគួយ៉ានស៊ីននេះគឺនៅទាំងអស់បាទអត់ទាន់មានខូចខាតចំណុចណាទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូន
អំពូមីងបងបងដែលជាប្រិមិត្តអ្នកតាមដានតាមបណ្ដាញសង្គម YouTube បាទសិនជាឆ្លាញ់និងពេញចិត្តបាទជាមួយនឹង Toyota Camry បាទ complex អាចអញ្ជើញខោសាក់សួរឬក៏អាចអញ្ជើញមកដល់ទីតាំងផ្ទាល់បាទធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែបាទ $15,000 ដុល្លារទេអាចចរចាបានណាបើសិនជាពុកម៉ែបងប្អូនអំពូមីងឆ្លាញ់ពេញចិត្តចាប់អារម្មណ៍អាចអញ្ជើញខោសាក់សួរឬក៏អាចអញ្ជើញមកដល់ទីតាំងផ្ទាល់តែម្ដងបាទដើម្បីធ្វើការសាកល្បងនឹងតេស្តឬក៏ពុកម៉ែបងប្អូនបាទមើលឡានជាក់ស្ដែងបាទមុននឹងសម្រាប់ចិត្តទិញផ្ទាល់ណាបងប្អូនណាបាទហើយបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងឆ្លាញ់នឹងពេញចិត្តនឹងគាំទ្រតាមបណ្ដាញសង្គម YouTube តាមរយៈការធ្វើជាវីដេអូឡានល្អល្អតម្លៃធូរធូរពុកម៉ែបងប្អូនកុំភ្លេចជួយចុច Share ឬចុចសញ្ញាកណ្ដឹងបាទដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុខហេងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ